ចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនាំកូនកូនមកលេងភ្នំពេញណាកូនស្រីទី2ណាកូនស្រីទី1ទៅអោខ្មៅហ្នឹងហើយនឹងអូនរីអាចតែបានឃើញភ្នំពេញទេនៅតែស្រុកស្រែជនបទទៅបងប្អូនអញ្ចឹងក៏ផ្លែកភ្នែកនេះអូយផ្ទាំងកញ្ចក់ត្រីគេធំមែនទេបងប្អូនអើយអាចតែឃើញសោះហើយអ្នកក៏លេចមកអូនរីវិញនេះភ្នែកក្លិបក្លាប់តោមកអីឡេមើលលេចមើលកើតអូយកើតអត់ដែលឃើញទេឃើញភ្លើងពណ៌ភ្លើងអីហើយយកពីនោះមកដៃឃើញអត់ចង្អុលនេះចង្អុលនោះប្រាប់យើងគេគឺលែកកើតថានេះនោះអ៊ូអ៊ឹឆ្លេះឆ្លាមែនទេហើយមើលដៃចង្អុលមាត់កាត់ផ្លែកហ៎សម័យតែខ្ញុំក៏ផ្លែកដែរអត់ដែលឃើញបងប្អូនអើយស្អាតមែនទេបងប្អូនអើយមើលមានរុត្រីហើយមានអ្នកហែលអូយអត់ដែលឃើញសោះស្អាតចាសំខាន់មានអ្នកចមុជទឹកក្នុងនឹងទៀតអូយពិតជាលយហើយស្អាតមែនទែនបងប្អូនអើយចាហើយនេះពួកក្រុមតៃខ្វាន់ដូចាហើយនេះគុនស្រីបងខ្ញុំហើយនេះគុនស្រីទី2ខ្ជូតអត់បងប្អូនបងប្អូនចាហើយតើក៏នាំគុនកូនដើរមើលពីនេះពីនោះបន្តទៀតចឹងណាបងប្អូនអើយអត់ដែលឃើញប៉ិនទេហើយនេះគេកំពុងងាក់ងក់ឲ្យខ្ញុំថតរូបឲ្យហើយមកគេឃើញបងស្រីគេក៏ឲ្យខ្ញុំថតដែរដល់អានេះមើលទៅដូចរវល់ពេកខ្ជិលថតខ្លួនឯងតាហ្នឹងហើយតើចេះថតលេងពីនេះពីនោះឃើញផ្ទាំងកុនធំធំពេកបងប្អូនអើយថាតើអត់ដែលឃើញដែរប្លែកភ្នែកអោះចានេះបងអូនស្រីខ្ញុំនេះហើយតើឃើញចដើយុននេះក៏ប្រមូលកូនឡើងចដើយុនចេះអត់កូនថាអត់ចេះទេអត់ហ៊ានទេម៉ាក់អើយក៏ឃើញចដើយុនហ្នឹងមានអារម្មណ៍ថាភ័យបុកពោះបាត់ហើយប៉ុន្តែប្រាប់កូនថាកុំភ័យអីកុំខ្លាចអីកូនអើយគ្មានអីទេប៉ុន្តែម៉ែអ្នកដែលមិនភ័យមិនខ្លាចនោះអត់ហ៊ានឡើងសោះគេឡើងទៅអស់អាលីងនៅតែឯងម្នាក់ឯងនៅក្រោយគេនេះចាអរគុណបងប្អូនជំរាបលា